3ឧបសគ្គដែលរារាំងបងប្អូនមិនឲ្យស្រកក្លោឬក៏ស្រកខ្លាញ់បានជោគជ័យទី1បាទគឺយើងអត់មានចំណឿឬក៏អត់មានទំនុកចិត្តខ្វះចំណឿខ្វះទំនុកចិត្តអង់គ្លេសយើងហៅថាខ្វះ mindset ឬក៏យើងខ្វះ possibility មានថាយើងជឿថាអត់ជឿថាខ្លួនអាចធ្វើបានងាយស្រួលបើយើងអត់មានចំណឿខ្ញុំតែរៀនអញ្ចឹងទៅនាំឲ្យយើងមានចំណឿតែទី2បាទគឺខ្វះការជំរុញទំនុកចិត្តកម្លាំងជំរុញពីខាងក្នុងអង់គ្លេសយើងហៅថាខ្វះ motivation ឬក៏ខ្វះ purpose មានថាយើងអត់មានគោលណោច្បាស់លាស់ក្នុងការសម្រុកហេតុអីមិនចង់សម្រុកឡូចង់សុខភាពអូចង់រៀងស្អាតបើសិនយើងចង់ប្រកបប៉ុណ្ណឹងកម្លាំងជំរុញចិត្តបាត់ហើយទី3បាទគឺអត់ដឹងរបៀបសម្រុកថ្មីហើយមានសុខភាពហើយឲ្យវាដល់គោលដៅលឿនបើសិនបងប្អូនអត់ដឹងរបៀបរៀន1 2 3 4រៀនបានពេលបងប្អូនរៀនហើយគឺបងប្អូនអាចធ្វើបានអញ្ចឹងដើម្បីជោគជ័យវិញយើងត្រូវការ3រឿងនឹងវិញបាទទី1គឺបដោះជំនឿទី2គឺបដោះគោលណងរបស់យើងទី3គឺបណ្ដោះគំនិតយើងបានដឹងរបៀបក្នុងការសម្រុកបាទសូមអរគុណ